ណាប៉ុណ្ណឹងបានទេ បានហើយបងប៉ុណ្ណឹងហ្មង ខ្ញុំឃើញប៉ុនដែរហ្នឹង អូហ្នឹងមែន បាទប៉ុនហ្នឹង អឺមើលមកចូលចិត្តនេះតិចហ៎ អាកាទេអាកាទេ បងខាត់ប្តីគេបងខាត់ប្តីគេ មានប្តីគេណាតែមាន4 4ដល់20ណាមានប្តីគេណាប្តីគេតែមួយទេអានេះ4 4ដល់20មែនណាហើយ ហ្នឹងហើយ ឥឡូវសួរគាត់មួយចំណាប់អារម្មណ៍គាត់ ឥឡូវនេះស័យយើងស្គាល់គ្នានេះឥឡូវអូនស្រឡាញ់បងអត់ ស្រឡាញ់ ចុយស្រឡាញ់មែនតើ ចាយសំសួរមួយមកចាស្គាល់ហាង Big Apple អត់ អត់ស្គាល់ផងបងអត់ស្គាល់ផងបង ចាប់បដោយជាស្អាតថាស្គាល់ទៅបានកដោពីហាង Big Apple បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្គាល់ហាង Big Apple កុំភ្លេចចូល comment ម្នាក់មួយកុំភ្លេច share ម្នាក់មួយបងប្អូនទាំងអស់គ្នាហើយថ្ងៃក្រោយខ្ញុំទៅផ្លូវ Wall Street នេះបើសិនជាពុកម៉ែបងប្អូនឆ្លើយត្រូវខ្ញុំនឹងឲ្យកដោជូនពុកម៉ែបងប្អូនទាំងអស់គ្នាអត់អីចឹងថ្ងៃក្រោយស្គាល់ហាងទូរស័ព្ទតែមានទីតាំងនៅនេះផ្លូវបណ្ដោយផ្លូវមុងរទ្ធីនៅចិត្តទីមុងចិត្តឌីអន2 មួយចុះបងឯងមិនសួរខ្ញុំមិនខិតប្រាប់ខ្ញុំសិនមកខ្ញុំឆ្លើយត្រូវបាត់ណា អើយចុះបងឯងមិនអូនឯងមិនខ្សឹបប្រាប់បងមុនហ្នឹងខ្សឹបប្រាប់បងមុនហ្នឹងបងដឹងបាត់ចាយដែលលើពាក្យ Big Apple អត់ ដែរ Big Apple នៅយី ហាងទូរស័ព្ទ ចុះមិនដឹងច្បាស់ហ៎ ឆ្លប់តែទិញ ចាយមានអីអរគុណទៅហាង Big Apple ហើយ បើបងប្អូនចង់បានកដោដូចខ្ញុំបងប្អូនទៅទិញទូរស័ព្ទនៅហាង Big Apple Big Apple គាត់និយាយ នេះពេតប៉ាត់ដល់បងប្អូន ឥឡូវជួបម៉ួយឯងដល់ពេលជួបម៉ួយជួបអតិថិជនផ្ទាល់លំភើបមែនតើហ្មង ខ្ញុំភើប ចង់តែបិទកាមេរ៉ាឲ្យទៅមួយគ្នាបណ្ដោយពូមន់មួយម៉ានពូមន់មួយម៉ាន គេវាយដល់គេខូច ពូមន់មួយម៉ានតាលក់អូយអត់លក់អត់ដូចអីសើចរហូតនេះ តាលុក ពុកម៉ែបងប្អូនទាំងអស់គ្នាចង់ប្រើទូរស័ព្ទប្រភេទ iPhone ល្អល្អមែនទេកុំភ្លេចណែហាង Big Apple ហាង Big Apple មានទូរស័ព្ទទំនើបៗមកទឹកស្រុកអាមេរិកកាន់តែពិសេសនោះ14 Pro Max តម្លៃត្រឹមតែ450ដុល្លារឡើងតែប៉ុណ្ណោះនៅចាំមិនទៀតពុកម៉ែបងប្អូនមកលឿនលឿនមកមុនបានមុនមកក្រោយបានក្រោយអូយចង់ដាច់ខ្យល់ហើយជួយទិញផងបាទ រេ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  Big Apple សេវាកម្មល្អ សេវាកម្មល្អ Big Apple Big Apple សេវាកម្មល្អ សេវាកម្មល្អ បាទអូខេអរគុណរេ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 មិនសក់ឡាដល់គេប្រើ វ៉ាវបាទពិតជាប៉កែបខាបាទគាត់គឺជាមនុស្សដែលប៉កែលក់រ៉េមែនបាទមើលធ្វើមើលធ្វើមកដល់ខ្ញុំទិញមួយមើល មើលក្រឹមក្រឹមដល់នេះក្រឹម បាទ ក្រឹមដល់នេះ បាទការ៉េមពួកឯងមិនបង មានសក់ឡាដូងគេប្រើ បាទការ៉េមពួកឯងសូកូឡាដងសូកូឡាដែរបង ពុកម៉ែបងប្អូននៅថ្ងៃនេះហាង Big Apple យើងបានយកកាដូមកជូន fan ក៏ដូចជាអ៊ំអ៊ំបាទថាអ៊ំចាស់ចាស់ឬក៏ក្មេងៗស្អីស្អាតស្អាត boy អីគឺឲ្យតែឃើញដឹងតែបានកាដូឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំគាត់តែចូលទៅលេងជាមួយគាត់បន្តិចបន្តួចហើយគឺខ្ញុំជូនកាដូគាត់តែម្ដងហើយសម្រាប់អ៊ំប្រុសម្នាក់នេះបាទគឺខ្ញុំអាណិតគាត់មែនទែនស្មាននេះហើយក៏អត់បានទៅសម្រានទេគាត់និយាយទៅខ្ទង់ម៉ោងជិត11ហើយក៏អត់ទាន់បានសម្រានទៀតពុកម៉ែបងប្អូនហើយគាត់ថាផ្ទះគាត់នៅឆ្ងាយអញ្ចឹងក៏ដើរលក់ការ៉េមក៏ដើរលក់ឆ្ងាយមែនទែនអញ្ចឹងបើពុកម៉ែបងប្អូនទាំងអស់គ្នា fan ណាឃើញជួយទិញគាត់ផងគាត់នៅមុខវាំងហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងក៏អរគុណច្រើនលោកពូដែលបានមកលេងជាមួយក្មួយហើយក៏សូមជូនពរឲ្យពូលក់ដាច់ហេងហេងហ្នឹងហើយហើយបើសិនជាពុកម៉ែបងប្អូនចង់បានទូរស័ព្ទប្រភេទ iPhone បាទកុំភ្លេចជាមួយនឹងហាង Big Apple ផងដែរបាទទិញតាមខ្ញុំក៏បានដែរអញ្ចឹងសម្រាប់បងបង fan ដែលឃើញវីដេអូនេះកុំភ្លេច share ជួយ like ផងហើយមកទិញតាមខ្ញុំខ្ញុំ free កាស Bluetooth មួយបង្ហាញតែវីដេអូខ្ញុំបង្ហាញតែវីដេអូ share ទៅគឺខ្ញុំ free ជូនតែម្ដងបាទ។